OK ហ្នឹងហើយបងឥឡូវខ្សៅបងដែលមានបញ្ហាដែលពីរឈុតហ្នឹងឥឡូវខាងខ្ញុំរៀបចំជូនរួចរាល់100%បងណាហ្នឹងហើយអញ្ចឹងខ្ញុំនឹងធ្វើការ review សារដើមឡើងវិញដើម្បីឲ្យបងបានឃើញថាខ្សៅរបស់បងសភាពចាស់ពីមុនហើយនិងសភាពដែលធ្វើហើយវាមានលក្ខណៈបែបម៉េចដែរអញ្ចឹងបងមកចាក់ស្ដែងមកណាអានេះខ្ញុំបញ្ជាក់ទៅលើឈ្នាន់ប្រាំងតិចបងណាអានេះគឺយើងខាងយើងឲ្យបាន chrome ទេបងអានេះគឺខ្ញុំធ្វើការ poly ហើយខ្ញុំធ្វើបែប chrome គេហៅថា eagle បងណាអត់មែនជា chrome inox ទេហ្នឹងហើយតែខ្ញុំអាចជួយបងបានប៉ុណ្ណឹងបងណាសភាពរិចរលពីក្រោយហ្នឹងក៏ខាងខ្ញុំរៀបចំជូនបងបានប៉ុណ្ណឹងខ្ញុំគិតថាវាស័ក្តិសមនឹងឆ្នាំស៊េរីរបស់បងដែលបងយកទៅតម្លើងបងណាOK អរគុណច្រើនអានេះក៏វាអាចម្យ៉ាងដែរថាវាល្អជាជាងយើងទិញថ្មីបងណាដោយសារតែយើងបានរបស់ស៊ីនហើយយើងអាចប្រើបានមួយរយៈដែរអញ្ចឹងណាបងណាហ្នឹង OK បងអញ្ចឹងខ្ញុំនឹងធ្វើការ review បញ្ជាក់ទៅលើសាច់ខ្ចៅដែលបងយកមកឲ្យខាងបងធ្វើនិងធ្វើរួចនិងធ្វើមិនទាន់រួចតែវាមានសភាពយ៉ាងណាបាទអរគុណបាទហ្នឹងហើយបងឃើញថារួចរាល់100%បងណាហ្នឹងហើយអញ្ចឹងសភាពខ្ចៅរបស់បងបាទតាមជាក់ស្ដែងដែលខាងបាត់ដំបង chrome បាទធ្វើជូនមានសភាពបែបហ្នឹងវិញបងណាបាទក្រោយពីបានបាទធ្វើការសម្អាតធ្វើការ chrome សារដើមឡើងវិញហ្នឹងហើយទាំងសសរប្រាំងទាំងកញ្ចាប់ប្រាំងទាំងផ្លូវមុខផ្លូវក្រោយផ្លូវកដាលចង្កឹះលេខហ្នឹងហើយនិយាយចំទៅគឺខ្ចៅសរុបរួមទាំងអស់តួខ្លួនរបស់បងដោះមកហ្នឹងអញ្ចឹងណាបងណាតាមភាពជាក់ស្ដែងទោះវាមិនបាន100%មែនប៉ុន្តែខ្ញុំគិតថាអាចបាន80ទៅ90%ដែរដល់ពេលដែលបងយកទៅចាប់ចូលក្នុងគ្រឿងវិញទៅខ្ញុំគិតថាអាចនឹងឃើញភ្លឺអាឡងស្អាតដូចខ្ចៅស៊ីនអញ្ចឹងបងណាដល់វាមានសភាពដិតខៀវព្រឿងព្រឿងបាទទាំងដុំកដាលហ្នឹងហើយខ្ចៅនិយាយចំទៅខ្ចៅរួមទាំងអស់តែម្ដងបងណាបាទនេះខ្ញុំ review សារដើមឲ្យបងមើលបាទមានកញ្ចាប់ប្រាំងបាទមានខ្ចៅសនំទាំងអស់បាទអញ្ចឹងឲ្យតែប្រភេទខ្ចៅស៊ីនបងណាហ្នឹងហើយបងកុំបោះវាចោលបងអាចធ្វើ restore សារដើមឡើងវិញជាមួយខាងជាងបាត់ដំបង chrome បងណាហ្នឹងហើយនេះរូបភាពអត់មានកាត់តអីទេបងរូបភាពយើងអត់បាន edit អត់បានអីទេបាទខ្ញុំធ្វើការបាទសម្របសម្រួលទៅលើបញ្ហាដែលមកច្រេះមកខ្មៅស្នឹមអញ្ចឹងបងណាOK អរគុណច្រើនបងសង្ឃឹមថាហ្នឹងហើយបងយកទៅរៀបឲ្យអតិថិជនគាត់នឹងសប្បាយចិត្តដោយសារតែគាត់បានខ្ចៅស៊ីនរបស់គាត់វិញអញ្ចឹងណាបងណាហ្នឹងហើយសភាពខ្ចៅខ្ញុំគិតថា OK ហើយបង OK មែនទែនហ្នឹងហើយអញ្ចឹងយើងធ្វើការប្រៀបធៀបទាំងអស់គ្នាបងណាអញ្ចឹងបងខាងដែលជាម្ចាស់អីវ៉ាន់ដែលបានឃើញវីដេអូនេះហើយសូមបងជួយឲ្យបាទបន្ទុកខាងជាងបាត់ដំបង chrome ម្នាក់មួយផងបងតើខ្ចៅធ្វើហើយនឹងមិនទាន់ធ្វើវាមានសភាពខុសគ្នាយ៉ាងម៉េចហើយវាមានគេហៅថាបន្ទុកយ៉ាងម៉េចដែរបងណាសូមឲ្យម្នាក់មួយបងជួយ comment ផងបងបាទសូមអរគុណបងអរគុណ។